កក់មុនត្រឹមតែ2000ដុល្លារនឹងក្លាយជាម្ចាស់ផ្ទះវីឡាមួយនេះជំរាបសួរបងប្អូននេះគឺជាប្រភេទវីឡាបែប modern ដែលមានឈ្មោះថា Villa Relax ភាគច្រើនគឺមាននៅតាមបណ្ដាប្រទេសផ្សេងៗតែឥឡូវនេះគឺមាននៅក្នុងគម្រោង ML Greenland ហើយឥឡូវនេះខ្ញុំសូមឲ្យបងប្អូនសាកស្រមៃមើលបើសិនជាយើងជាម្ចាស់ផ្ទះវីឡាដ៏ទំនើបមួយនេះរស់នៅជួបជុំជាមួយនឹងក្រុមគ្រួសារដែលមានប៉ាម៉ាក់2នាក់និងកូនកូន2នាក់អង្គុយញ៉ាំអាហារពេលល្ងាចជាមួយគ្នាព្រមជាមួយនឹងកន្លែងចម្អិនអាហារយ៉ាងទំនើបនិងផ្ដល់ដល់ផាសុកភាពគ្រាន់តែស្រមៃប៉ុណ្នេះក៏មានក្តីសុខដែរត្រូវអត់បងប្អូនកុំឲ្យការស្រមៃដ៏មានក្តីសុខមួយនេះនៅតែជាការស្រមៃបងប្អូនអាចអញ្ជើញមកមើលពីទីតាំងនៅក្នុងគម្រោង ML Greenland បានចូលមកកាន់ការរៀបរាប់ពីប្រភេទ Villa Relax វិញម្ដងឡើងមកដល់ជាន់ទី1នេះគឺមាន hall យ៉ាងធំដែលយើងបានតែគាត់ជាអំពូលរំយោលបែបនេះមើលពីខាងលើទៅជាន់ផ្ទាល់ដីនឹងឃើញសាច់ផ្ទះទាំងអស់និងកន្លែងទទួលភ្ញៀវជាន់ទី1នេះដែរគឺមាន3បន្ទប់គេងនិង3បន្ទប់ទឹកនេះគឺជាបន្ទប់មេគ្រួសារដែលមានវេរ៉ង់ដាយ៉ាងធំនៅខាងមុខបន្ទប់ហើយក៏មានជាកន្លែងសម្រាប់ make up ក៏ដូចជាកន្លែងដាក់គ្រឿងអលង្ការកាន់តែពិសេសបន្ទប់មេគ្រួសារនេះក៏មានបន្ទប់ walk-in closet ដែលជាបន្ទប់ដាក់សម្លៀកបំពាក់មាន space ដាក់សម្ភារៈយ៉ាងច្រើនបើមើលពីបន្ទប់សមាជិកដែលជាបន្ទប់កូនកូនវិញក៏ស្អាតមិនចាញ់បន្ទប់មេគ្រួសារដែរដែលយើងបានរៀបចំជាគ្រែគេងកន្លែង make up ក៏ដូចជាទូដាក់សម្លៀកបំពាក់រួមជាមួយនឹងបន្ទប់មួយមួយនៅគ្រប់បន្ទប់ផ្សេងៗផងដែរប្រភេទវីឡាបែបនេះស័ក្តិសមបំផុតចំពោះគ្រួសារដែលមានសមាជិកពី4ទៅ5នាក់មួយវិញទៀតបងប្អូនឥឡូវនេះខាងក្រុមហ៊ុនគឺមានការបញ្ចុះតម្លៃយ៉ាងច្រើនដែលការបញ្ចុះតម្លៃនោះមានពី2%រហូតដល់10%ព្រមជាមួយនឹងលក្ខខណ្ឌបង់ប្រាក់ងាយៗជូនទៅអតិថិជន Villa Relax នឹងផ្ដល់សុភមង្គលជូនលោកអ្នកនិងក្រុមគ្រួសារសូមអរគុណ បុរី ML ធ្វើឲ្យជីវិតកាន់តែមានសុភមង្គល។